នៅអតិក្រុងបារាសភាគខាងត្បូងប្រទេសអ៊ីរ៉ាក់លោកអាល់ហារិតហាសានជាអ្នកបំរើការងារលើវិស័យដឹកជញ្ជូនប្រេងបានប្រាប់ថាលោកបានជួបការលំបាកនៅក្នុងការដោះប្រាក់បៀវាត់របស់លោកជាប្រាក់ដុល្លារអុសជាច្រើនខែខណៈដែលរដ្ឋាភិបាលព្យាយាមទប់ស្កាត់ការញៀនរបស់ប្រទេសនេះចំពោះរូបិយប័ណ្ណអាមេរិកប្រទេសអ៊ីរ៉ាក់ដែលសម្បូរដោយប្រេងគឺជាប្រទេសមិនសូវមានប្រាក់ដុល្លារអាមេរិកច្រើនទេ។ប្រទេសនេះមានត្ននបម្រុងរូបិយប័ណ្ណបរទេសជាង100ពាន់លានដុល្លារ ប៉ុន្តែនៅក្នុងការប្រយុទ្ធប្រឆាំងនឹងទីផ្សារងងឹតតកតងនឹងរូបិយប័ណ្ណដែលកាន់តੈសុកម្មនោះរដ្ឋាភិបាលអ៊ីរ៉ាក់បានដាក់ការរឹតបន្តឹងដែលមិនធ្លាប់មានលើការប្រាក់ប្រាក់ដុល្លារអមេរិកការនេះអាចមានន័យថាកាត់បន្ថយប្រាក់ចំណូលរបស់លោកអាល់ហារីតហាសានលោកអះអាងថាវិធីនានានេះបានកាត់បន្ថយប្រាក់ចំណូលរបស់លោក20%ពេលត្រូវប្តូរប្រាក់នៅហាងប្តូរប្រាក់រវាងប្រាក់ឌីណានិងប្រាក់ដុល្លារអមេរិក លោកបានលើកឡើងថាពីមុនធ្លាប់តែទទួលបាន1600ឌីណារក្នុង1ដុល្លារតែឥឡូវទទួលបានត្រឹមតែ1320ឌីណារក្នុង1ដុល្លារការរត់បន្តកាន់តែច្រើនកំពុងកើតមាននៅពេលដែលរដ្ឋាភិបាលព្យាយាមបញ្ឈប់ប្រាក់ដុល្លារដែលគ្រប់គ្រងសេដ្ឋកិច្ចចាប់ពីខែមករាមកធនាគារកណ្តាលរបស់អ៊ីរ៉ាក់នឹងដម្រូវឲ្យរាល់ប្រតិបត្តិការពាណិជ្ជកម្មត្រូវធ្វើជាប្រាក់ឌីណារប្រាក់បញ្ញារូបបញ្ញត្តិអាមេរិកដែលមានស្រាប់ នឹងនៅតែអាចទទួលនឹងនៅតែអាចជុលប្រើបានជាប្រាក់ដុល្លារប៉ុន្តែប្រាក់ថ្មីៗដែលមានបណ្ដាញពីបរទេសនឹងមានព្រឹមតែជាប្រាក់ឌីណារប៉ុណ្ណោះក្នុងអត្រាផ្លូវការ